នេះមកថាតាមចាស់ចាស់ហ្នឹងណាគេថាប្រពន្ធចេះច្រើនមើងងាយប្តីហើយអាចារ្យចេះបល័យច្រើនមើងងាយលោកប្រពន្ធចេះមើងងាយប្តីអាចារ្យចេះវិន័យមើងងាយលោកប៉ានេះមិននិយាយអាចារ្យនៅនេះណាណោះណោះស្រុកគេណោះថ្ងៃណោះម្ដុំណោះអូមែនអូស្ត្រាលីទេមែនទេឆ្ងាយហ៎បើញោមអើយញោមចេះហៅទៅដោយកាកដាលើមុនប្រពន្ធចេះមើងងាយប្តីអាចារ្យចេះវិន័យមើងងាយលោកប្រពន្ធតែចេះមើងងាយប្តីហើយចឹងបានគេមកយកប្រពន្ធចេះជាងប្តីទេមែនទេញោមហើយចំណាំមកងាអីក៏ប្រពន្ធងាអីក៏ប្រពន្ធមិនយូរឯងគេលែងក្បាលចោលឥឡូវហ្នឹងអើមែនតើមើលតែប្តីញោមដឹងហេតុដែលប្រពន្ធលែងប្តីដែលហេតុប្រមាណទេញោមដឹងហ៎ណែចាញ់លោកអត់ទាន់មានប្រពន្ធទេហើយញោមសិនអ្នកមានអស់ហ่ะហើយដឹងតែមិនបានលែងប្តីហ៎មករាប់ប្រពន្ធលែងប្តីទី1ប្តីល្ងងឃើញហើយញោមប្តីល្ងងក៏ជាដើមហេតុឲ្យប្រពន្ធលែងដែរទី2ប្តីឈឺនេះម៉ាក់ដូចអាត្មាអីហ្នឹងឈឺចឹងហ៎តើញោមឈឺចឹងហ៎ទី3ប្តីប្រមាក់តើទី4ប្តីអត់ចេះរលុយទី5ប្តីចាស់ឥឡូវអាត្មាបំបីដល់ស្ដាប់ចង់ស្ដាប់ទេនេះចាសប្បាយយោស្រុកយើងមែនទេញោមណោះញោមក៏មិនប្រកាន់អាត្មាដែរអាត្មាក៏មិនទៅប្រកាន់លោកដែរអាត្មាក៏មិនប្រកាន់លោកដែរបាទទី1ប្តីល្ងងប្តីល្ងងប្រពន្ធមើងងាយហើយចឹងបានដល់លោកប្តីទាំងឡាយអ្នកដែលត្រៀមធ្វើប្តីគេទាំងឡាយចង់យកប្រពន្ធទៅចេះសិនបើមិនចេះកុំយកផ្ដាំទាំងអស់គ្នានោះតែល្ងងគឺគេមើងងាយហើយគេលែងក្បាលចោលទៀតអើចឹងហ្នឹងញោមចឹងបានចាស់ចាស់ចេះប្រាប់កូនប្រុសអ្នកអូនណាឯងកូនប្រុសដើមធូង5ហាត់ណាកូនផឹងហៀនផឹងហៀនធ្វើមេគ្រូសាប្រពន្ធគេនៅផ្ទះគេមើលកូនគេថែរក្សាទ្រព្យសម្បត្តិហើយចាំបើផ្សិតឲ្យយើងវាអត់ចេះប្រពន្ធវាចេះជាងយើងអត់យូរទេណាញោមណោះអត់យូរទេទោះស្រឡាញ់បាត់មុខគ្នាមិនបានក៏ដោយអត់យូរចាំមើលចោះអាកូនលែងចោលហ៎មែនទេញោមណោះមកយកប៉ាឡោនេះក៏ហឺហឺនេះចំណេញទៀតថាលែងនេះណាញោមទី2ប្តីអីទី2មិញប្តីអីបាទប្តីឈឺរហូតប្រ
ប្រពន្ធជាប្តីឈឺហើយតែប្តីឈឺរហូតចាំមើលអស់ខ្ញុំថាធ្វើអីក៏មិនកើតថាធ្វើអីក៏មិនកើតអូនណាបងឈឺអាអូនណាបងដាំបាយអូឈឺចកេះអាបងយួរទឹកឯងអូឈឺចកេះអាអើបងចេះបងចុះអត់យូរទេអញ្ចឹងដូចថ្មហ្នឹងសើមុខសញ្ញាឲ្យញោមបើមុខសញ្ញាហេតុអីបានថ្មថាមុខសញ្ញាឈឺចកេះណាញោមមិនមែនឈឺខុសពីចកេះទេណាអាចកេះនេះត្រូវលើកត្រូវសែងត្រូវអង្គុយត្រូវលីត្រូវអោនត្រូវងើបហើយដល់ពេលទៅធ្វើការធ្ងន់មិនកើតចឹងកុំយកតែយកកិលែងក្បាលចោលហើយនៅកំឡោះចឹងហើយតងងណោញោមថាអត់កើទេកុំនៅចឹងអរគុណណាស់ញោមមកដឹងហើយញោមអើយហ៊ឹមគ្រាមកកោកអត់លឺអត់សមសោះម្ដងទៀតណាញោមអើយតើអត់សមដែរគ្នាមកកណោម្ដងទៀតណាញោមអើយអូតើរៀងផ្អែមបន្តិចហ៎ស្អកកឲ្យញោមនិយាយមីក្រូពេកថ្ងៃហ្នឹងស្អកកកុំកុំឲ្យត្រូវទេព្រោះបន្តស្អកកព្រោះជាងហ្នឹងទៀតស្អកកអញ្ចឹងបើប្តីឈឺប្រពន្ធអត់អត់នៅជាមួយបានទេឯញោមណានេះថ្មនិយាយរឿងហ្នឹងសិនទី3ទី3ស្អីទី3ទី3ខ្ជិលអត់ចេះរលុយណែទី3នេះខ្ជិលឥឡូវមកថ្មសួរយាយយាយកុំឆ្លើយតាតាញោមក៏យកប្តីបើប្តីខ្ជិលញោមយកហ៎យកអត់យោអីអត់ណែលឺអូលឺមកនេះចឹងបើប្តីខ្ជិលនេះកំហរគេយោណាស់ហើយប្រុសប្រុសយើងឥឡូវនេះ18មិនទាន់ទេចង់ការ19មិនទាន់ទេចង់ការហើយសួរចេះអីទៅស្អីក៏អត់ស្អីគេបកែចុះផឹកបកែកាយញោមខ្ជិលគិតទៅពិផាត់ហ្មងណាតើ18 19កាដល់ឡាកាហើយមិនដឹងរកស៊ីអីកូនកាយញោមកាហើយមិនដឹងរកស៊ីអីកូនដល់កូនទៅធាប់សម្បត្តិមិនដឹងរកស៊ីអីកើតយកទៅដាក់នៅធនាគារប្លង់ដីណាញោមណាមកយាយលូនណែតើតាក់តាក់មីក្រូយាយតាក់មីក្រូណែញោមអើយហើយដល់ពេលយកប្លង់យកដាក់ធនាគារបានលុយមកទិញម៉ូតូជីគេតែចង់បានអាម៉ូតូជីអីគេយកលុយយកដាក់ប្លង់ដាក់នេគាហើយយកតែម៉ូតូជី
ហើយអត់រោយកអាចង់បងកាបងបងយូយូវាអស់តែអាដីនឹងទៅទៀតនឹងសាយយ៉ាប់ហើយមែនឯងញោមញោមយ៉ាងណាយ៉ាងណាកុំតែជាពាក់គេបានណាមែនឯងញោមណោះកុំតែជាពាក់គេបានហើយស្រួលធូរខ្លួនញោមចឹងអាចំណុចទី4នេះប្តីខ្ជិលប្រមាត់ញោមប្រមាត់ប្តីផឹកគេយកប៉ុន្តែអ្នកយកនោះសាយយ៉ាប់ហើយព្រោះអ្នកផឹកនេះវាមានច្រើនធឺខ្លះផឹកចំស្រែឲ្យញឹមឲ្យញឹមលោប្រពន្ធជេរម៉ែមិននៅតែញឹមមើលឯងជេរចឹងមើលឃើញទេជេរមិនក៏បានដែរអត់ឲ្យញឹមចាំឲ្យស្រែខ្លះនិយាយរហូតតាំងពីផ្ទះចិនទៅនិយាយរហូតតែឆ្កែបើបោលពីមុខក៏និយាយដែរហើយតដល់ផ្ទះអង្គុយដល់ល្អូម្នាក់ឯងហ្នឹងងងងងងចាំអាស្រែវាយវាយហ្មងញោមជឿហ៎ញោមចាំអាវាយវាយហ្មងតផឹកឲ្យបោកចោលខ្ទេចស្អីក៏បោកហើយតដល់ផ្ទះវាយកូនផងវាយប្រពន្ធផងបោកឲ្យទាំងទូទាស់បោកឲ្យទាំងឆ្នាំងចានតែតម៉ាក់ហ្នឹងប្រពន្ធលែងចោលហើយណាស់ញោមណោះណាញោមណោះទី5ប្តីចាស់យ៉ាប់ណាស់ណាប្តីចាស់អាចារ្យឆឹងកានក៏ថាម៉េចញោមដឹងណាក៏ថាឆ្នាំពឹសវាសត្រូវនឹងមុខដំបៅមួម៉ៅជាសត្រូវនឹងសុកសេរីកំពីងពួយជាសត្រូវនឹងសន្ទូងថ្មីប្រពន្ធក្មេងវ័យជាសត្រូវនឹងប្តីចាស់ញោមលោយញោមណោះញោមអើយញោមអើយអញ្ចឹងមែនអត់ហ៎ប្រពន្ធក្មេងវ័យស្ត្រីប្តីចាស់អញ្ចឹងអត់បានទេហើយគេហៅយើងបងតែយើងមានលុយដែរទេអាយុ70បងក៏ជាអសមណាបង70ឯណាចាណាអាចារ្យភូមិឯហ្នឹងបងបងភូមិឧទាហរណ៍ណាយោតើណាបាត់ហើយចាតើហៅបងហើយមើលអ្នកហៅទៅ21ហើយដល់ហៅបងឧទាហរណ៍បងភូមិភូមិយ៉ាងហ្នឹងលេងភូមិគាត់ចាស់ទៅហើយហៅបងសบายចិត្តហ្មងញោមអស់អីអស់ទៅឲ្យតែបានបងតែញោមណោះអញ្ចឹងបាត់តាប្រថុយស្រត្រូវនឹងប្តីចាស់អញ្ចឹងត្រឡប់មកវិញប្រពន្ធចេះមើងងាយប្តីតែចេះមើងងាយហើយអាចារ្យចេះវិន័យមើងងាយលោកណែសំដៅដល់អ្នកចេះវិន័យម្ដងហ่ะឲ្យតែចេះលោកធ្វើស្អីក៏ខុសលោកធ្វើស្អីក៏ខុសណែដៃកូនណាកុំឆាយស្មៅវត្តទៅត្រូវឲ្យបាត់ទៅក៏វាដោះលេខកត់ហ្នឹងទៅចុះត្រូវឲ្យបាត់នោះសួរអាចារ្យមកអាចារ្យនោះលោកអាចារ្យតុកចេះវិន័យច្រើនណាស់ទៅ
ចុះឆាយស្មៅមិនត្រូវឲ្យបាត់ភូតគៀមអេដល់ចាអាចារ្យគាត់ចេះណែណែកុំឆាយស្មៅប្រយ័ត្នត្រូវបាត់ទៅលោកយ៉ាងនេះបាច់ឆាយមិនវត្តអោអាត្មាទុកឲ្យដរលេងគាត់អាបាត់ខ្លះគេអនុគ្រោះបានវគូអនុគ្រោះណែនេះញោមណោះកលៃនៅហើយបើមិនសម្អាតណាគេសម្អាតនៅវត្តស្អាតនឹងបើវត្តសាលារោមនឹងអាត្មាសរសើរលោកគ្រូសិក្ខាគេប្រកែណាញោមប្រកែមែនណាញោមមិនមែនតាពេលកាទេមកលេងលោកលោកថាពងបោះដីពេលកាទេមកលេងលោកលោកថាពងពង្រៀបដីវត្តពេលកាទេមកលេងលោកថាពងកាប់ដើមឈើឆ្កាព្រៃវត្តឲ្យវាលបន្តិចហើយមើលឥឡូវមើលញោមមើលវត្តមើលស្អាតណាញោមហើយញោមយល់ថាស្អាតទេស្អាតបើហើយបើចេះវិន័យញុកខ្លួនវត្តអត់ព្រមសម្អាតផងវិន័យយកទៅណាហើយវត្តនៅណាម៉េចអស់សាស្មៅញុកគេទៅម៉េចអាហ្នឹងក៏យល់ដែរណាញោមមែនទេញោមណោះណោះឥឡូវមើលពហិយតំបានឆ្នាំឥឡូវមានខឿនស្អាតចិត្តហើយហើយមកប្លង់ប្រហែលលោក50ហ៎បងភូមិមកប្លង់ប្រហែលបងប៉ះ50ដុល្លារណោឃើញទេហើយមុខនេះដល់មិនស្រួលចូលទាំងអស់នេះមុខហើយអស់ហ៎អត់ទេអ្នកអន្តរជលនៅចូលទៀតតាមអាត្មានឹកឃើញតាមដឹងហ៎មែនទេញោមហើយបើមិនជួយអត់ស្អាតទេឥឡូវនឹងស្អាតដែរវត្តស្លារោមនេះជាអ្នកបកើតវត្តប្រាសាទនាងខ្មៅមែនទេញោមញោមអ្នកចាស់ពីដើមស្អាតដឹងអាត្មាទៅមនុស្សអាត្មាមិនដឹងប៉ុន្តែតាមដីគុណឡាងលោកនិយាយថាវត្តស្លារោមនេះអ្នកបកើតវត្តប្រាសាទអ្នកបកើតវត្តប្រាសាទនាងខ្មៅបងនិយាយចំស្លារោមនេះជាឪជាម៉ែវត្តប្រាសាទនាងខ្មៅលោកតាបិណ្ឌក្រានធ្នងភ័យស្នួលបឹងកធុនឆ្ងាយឆ្ងាយទៅមកវត្តមិនតាន់នាំគ្នាទៅឆានក្បែរប្រាសាទនាងខ្មៅកាលហ្នឹងមិនតាន់វត្តណាទួលកាលហ្នឹងញោមអត់ដឹងទេកាលហ្នឹងអូកាលហ្នឹងនោះអត់ដឹងទេអូបែកកើតមិនតាន់ទេមុខនេះនេះអាត្មានេះតាន់អាត្មាកណ្ដងមិនលោកទៅឆានដល់ហ្នឹងណោមិនតាន់ណោទៅបិណ្ឌក្រានភ្នំមកវិញឆានដល់ហ្នឹងទៅបិណ្ឌព្រៃស្នូលមកវិញឆានដល់ហ្នឹងអញ្ចឹងក៏ប្រសពនៅវត្តនេះលោកថាបើចាដែលនាំគ្នាធ្វើអាស្រមមួយនៅហ្នឹងទៅកើតតែជាទួលទៅយូរយូរទៅសម័យនៃគុណឋាននេះក៏ឲ្យចារអធិការនៅហ្នឹងក្រោយមកទីគុណសំឡាំងនៅហ្នឹងអឺតអឺតឃើញទេញោមវត្តប្រាសាទនាងខ្មៅអញ្ចឹងវត្តស្លារោមហ្នឹងអ្នកបកើតណាតាមពិតហ្នឹងមិនត្រូវទៅវត្តប្រាសាទនាងខ្មៅច្រើនទេត្រូវមកហ្នឹងឲ្យច្រើនអាត្មាតាមពិតត្រូវមកនៅហ្នឹងប៉ុន្តែអត់សាលាបាលីតាបើកាលហ្នឹងមិនត្រូវមករៀនវត្តប្រាសាទនាងខ្មៅត្រូវហ្នឹងមានសាលាបាលីសាសនាខ្មៅត្រូវអត់ទេមែនទេញោមណោះហើយដល់ឥឡូវនេះម៉ែឪអ្នកបកើតវត្តនេះអ្នកបកើតប្រាសាទនាងខ្មៅទៅប្រាសាទនាងខ្មៅរៀងលោជាងឪម៉ែវិញកូនគេមានជាងហ្នឹងមែនទេញោមណោះ
អើធ្វើម៉េចបើឪឪកើតសម័យមុនអត់ចេះ Facebook ផងមែនទេញោមណោះឪកើតកាលមុនឪអត់ចេះបច្ចេកវិទ្យាទំនើបទំនើបតើកូនគេកើតក្រោយគេចេះហើយគេចេះកូនគេមានជាងឪក៏អត់ចំណែនមែនទេញោមណោះអើបើណាកូនឯងមានណាកូនឪក៏សុបាយចិត្តឲ្យតែកូនឯងមាននេះស្លារោមបកើតប្រាសាទនាងខ្មៅស្លារោមដូចបកើតត្បាំងបឹងទៀតហើយញោមសិតចេញពីនឹងទៅហ៎មែនទេញោមណោះអញ្ចឹងកន្លែងហ្នឹងចាស់ជាងគេហ៎ញោមឯងចាស់ជាងគេគួរបើអញ្ចឹងល្មមគួរម៉ាការ៉េ50ម៉ាការ៉េ50ហ្នឹងគួរល្មមគួរហ៎ញោមគួរហ្មងបើគួរញោមអើយអេលោកទេយូរដល់ហើយលឺឈឺចង្កេះទេយូរនោះយូរឥឡូវវិលមកវិញអាចារ្យចេះវិន័យមើងងាយលោកធ្វើអីក៏ខុសធ្វើអីក៏ខុសអញ្ចឹងបានអាត្មាថាបើចេះហើយនៅឲ្យស្ងៀមទៅកន្លែងណាថាថាទៅណាញោមប៉ិនអ្នកចេះត្មមមិនសូវអីទេព្រោះកូនអ្នកអត់សូវចេះណាញោមណោះអ្នកចេះត្មមមិនសូវអីទេកូនអ្នកអត់សូវចេះនេះធ្វើអីក៏ខុសធ្វើអីក៏ខុសបើអ្នកចេះត្មមអត់ទេខ្ញុំមិនញឹមដាក់លោកបើអ្នកអត់ចេះនេះបានយ៉ាប់មែនទេញោមលោកធ្វើអីក៏មិនត្រូវលោកធ្វើអីក៏ខុសដាច់តែបាត់ដាច់តែបាត់ហើយបើដាច់មិនអមិនលោកអត់ដាច់ដាច់តែបាត់មិនមានអីជាប់មែនទេញោមហ្នឹងអអញ្ចឹងបានថ្មថាវិន័យវាមានកិច្ចវិនិយោកិច្ចកម្មភិរោវិន័យជ្រើដោយកិច្ចឥឡូវនាំនាំកថាមកដោះអាបត្តិលោកទី1ហ្នឹងអនាមន្តចារោទៅណាមិនណាមិនបាច់លាគ្នាទេអត់ត្រូវអាបត្តិទេណាញោមណាញោមយកមកណាប្រគេនលោកឲ្យលោករួចអាបត្តិណាឃើញទេដល់ទៅពេលអសមាទានចារោលោកតណាមណាមិនបាច់យកគ្រប់3ទេត្រៃយាយវយកស្បង់ជពទៅក៏បានដែរហើយបើអត់អានិសង្កថាទៅដល់ទាំងអស់ទៅដល់សង្ក្តីទៅដល់ស្បង់ទៅដល់ជពហើយបើបានអានិសង្កថាទៅដល់2ក៏បានដែរបើរកជើសទៅជពមិនបាច់ស្លៀកស្បង់ក៏បានដែរអត់ទៅកើតណាញោមណោះក៏ទៅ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 តែឯងស្ទុយតែឯងទៅតែពោមកមិនបាច់ឆ្លៀកស្បងក៏បានដែរបានតាមសង្កថាណែមែនទេញោមដល់ទៅពេលគណៈភោជនងឆានគណៈភោជនអត់ត្រូវអាបាទទៀតណែលោយញោមញោមអើយគណៈភោជនឧទាញោមអត់ដឹងលោកអត់បានអានិសង្កថាណាចាក់ថ្មហ្នឹងខ្ញុំមកមុនលោកដែរកូនស្អែកមុនឆានមន់ដុតលោកអត់លឺមាត់ហ្នឹងមកថាចេះត្រូវបាត់លោកគ្រូឃើញទេខ្ញុំត្រូវបាត់លោកមកប្រាប់លោកស្អែកឆានមន់ដុតហើយយាយម្នាក់ទៀតដែរកូនស្អែកព្រលឹមឡើងឆាននំបញ្ចុកទឹកករីឆ្ងាញ់ណាស់ដែរកូនឃើញទេថាប៉ុណ្្នឹងមិននាំឲ្យបាត់ឲ្យលោកហ្មងខ្ញុំតែបើបានអានិសង្កថាអត់ត្រូវទេណែវាលោយចឹងហ៎ញោម
យល់ទេអ្នកលោយ៉ាងណាខែណាញោមហេតុអីយើងមើលតាំងពីដើមកឋិនរហូតដល់ខែបគុណញោមមុនណាមុនចែងឈ្មោះមុនណាឆានអីឆានណាមុនណាអត់អីទេកំភៃតែបើក្រៅពីអានិសង្កថាក៏មុនចឹងណាញោមកុំទៅមុនលោកថាអញ្ចឹងណាមានអីឆានមានទៅតែក៏មុនលោកអញ្ចឹងដឹកគុណស្អែកកណានិមន្តដឹកគុណឆានតែប៉ុណ្ណឹងបានហើយមិនបាច់ថាឈ្មោះមហូបទេលើហើយញោមមិនបាច់ចេញដល់បបរគ្រឿងមិនបាច់ចេញដល់ឆាខាត់ណាមិនបាច់ចេញដល់ផុកច្រាមមួយតគួនមិនបាច់ទេព្រោះហេតុអីបើមកធ្ងន់ហ្នឹងឯងខ្ញុំហើយស្អែកដល់មកដល់មុនលោកឆានស្អែកកណាច្រាមប្រហុកលោកតគួនប៉ប៉ប៉យកមុនណានអងមុនពីរអងប៉ញោមទៅបាត់លេទៅមាត់អញព្រឹកដល់បានប្រហុកលោកតគួនហើយមកយប់ប្របាក់ចិត្តមកយប់ញោមគិតដឹងដល់ព្រឹកបានប្រហុកលោកតគួនញោមគិតមើលបាក់ចិត្តណាញោមបានដល់ភ្លឺហើយហេតុអីបានប្របាក់ចិត្តបើប្រសក់គេមានបាយគេឆ្អែតគេមិនគិតប៉ិនតែយើងអត់អីសោះហើយគេប្រាប់ថ្មហ្នឹងឯងដឹកគុនកណាមុនដឹកគុនឆានប្រហុកលោកតគួនស្អែកនេះចាប់ផ្ដើមក្រូចក្រូចអានេះម៉េចកំហាលោឡាបើស្អែកប្រហុកលោកតគួនហើយដល់ពេលលោកមកយប់ហ្នឹងលោកអារម្មណ៍ហ្នឹងវាអត់ស្ងប់គិតតែប្រហុកលោកតគួនបានទេកុំមុនលោកអញ្ចឹងថាដឹកគុនណាមុនឆានតែប៉ុណ្ណឹងទៅបានហើយកុំឲ្យត្រូវបាត់លោកដឹងហីញោមហើយលោកដឹងហ่ะស្អែកដឹងញោមមុនឆានហើយប៉ុណ្ណឹងអត់ដឹងមានអីឆានព្រោះលោកតែស្អែកទៅតែឆានមែនទេញោមដងឆានឯងឆានហ្នឹងមិនដឹងបើតែស្អែកឆានតែបើញោមលេងតែថាឈ្មោះអញ្ចឹងគ្នាប្របាក់ចិត្តអស់មួយយប់ជាពិសេសអាកាពះនេះវាលឺប្រហុកខ្លួនតគួនវារោលរហូតមួយយប់នោះគ្រិបគ្រុបក្រូចក្រាស់គ្រិបគ្រុបអញ្ចឹងបានថាបើបានអានិសង្កថាញោមថាក៏អត់អីដែរណែគេនេះញោមលោយហ่าមែនទេញោមដងណែញោមដងណែញោមដងលោយហ่าគេនេះអញ្ចឹងស្អែកពីកូនកណាស្អែកមុនឆានបបចាប់ពីថ្ងៃហ្នឹងទៅដល់ពេញបោខែប្រគុណអត់អីទេមុនចោះតែបើហួយពេញបោខែប្រគុណកុំណាកុំបញ្ចេញឈ្មោះទៀតណាកុំណាគ្រោះស្នាក់លោកលើដែរញោមលើដែរញោមតើយាវតតជ័យវរੰងទុកដាក់ជ័យវរបានប្រសੰងទុកបានពីរប្រដាប់ចឹងបើអត់អានិសង្កថាចេះយកមកទុកយកមកទុកត្រូវអាបាត់លោកនិស្សគិយបាចិត្តយៈនេះវាលោចឹងអាបាត់នោះឯងញោមទុកឲ្យលើពី10ថ្ងៃទៅត្រូវហើយតែបើបានអានិសង្កថាដោយវត្តសាស្ត្រព្រឹកមិញអញ្ចឹងត្រៃបាន20លៀងបាន650លៀង
ហើយបើអត់អានឯសង្ឃកឋិនទុកម្លឹងម្លឹងមិនត្រូវអាបត្តិនិស្សគីយៈងប់ហើយតែដែលលោកបានអានឯសង្ឃកឋិន650លានចូលទៅឃ្លាំងអស់ឃើញទេញោមទុកអស់ទុកដល់ពេញបោខែប្រគុណណាចឹងពេញបោខែប្រគុណហ្នឹងត្រូវទម្លាយអស់ហ่ะលោកនៅពេញកូនសិស្សដែលសិស្សចាស់សិស្សថ្មីមកហើយត្រូវសុំយោបល់ឲ្យយោបល់ឲ្យតអស់ដល់ខែប្រគុណទុកលែងបានហើយទុកបានប៉ុណ្ណឹងបានហើយព្រោះហេតុអីតែកឋិនបានទៀតហើយប្រឡែងអស់ទៅឃើញទេញោមអត់បញ្ហាមែនទេញោមណោហើយមានអីពិបាកឃើញទេឃើញញោមមើលមកកាផ្លេមើលអាត្មាប្រើមើលញោមឃើញទេឃើញស្អាតទេស្អាតទេអត់ស្អាតណាបើឲ្យប្តីបួសអស់ទៅស្អាតណាស់បើហើយមួយនេះ2ឆ្នាំ3ឆ្នាំចពតមួយហ្នឹងខ្ញុំស្រស់ញញឹមកាន់តែគក់កាន់តែស្រស់ចាំបានថាមើលរកប្រើចពដូចស្អាតទៅស្អាតទៅចង់តែបួសឲ្យទៅងប់បើស្អាតពេកណាខ្ញុំញោមថាមិនកើតទេដូចកូនកុំអីភ័យដែរតាថ្ងៃនេះខ្ញុំវាស្អាតហើយជីវរអ្នកដែលប្រកេនជីវរដោយប្រសងមួយអង្គមួយអង្គញោមបានប្រកេនហ្នឹងណាស្មាមិនស្មាមិននិយាយក្នុងផ្លូវការស្មានិយាយក្រៅផ្លូវការឧទាហរណ៍ប្រកេនជីវរមួយអង្គនេះចាំអង្គហ្នឹងលោកមុនទៅឆានកំពង់ចាមហើយញោមញោមនៅកំពង់ចាមឃើញមកហ្នឹងប្រៃពលហ្នឹងឃើញអូលោកថ្វាយអង្គមអញ្ចឹងញោមក៏មកបានញោមក៏មិនគេដឹងលោកមិនមែនទេញោមណោះជឿទេញោមជឿទេអានេះស្មាននិយាយក្រៅផ្លូវការអូលោកហើយលោកហើយដែរបានគេស្គាល់លោកមកឃើញអាហ្នឹងមុនគេអូក៏បានញោមអ្នកតកែក៏មិនអ្នកកំពង់ចាមដឹងហ្នឹងលោកទេមែនទេញោមណោះឥឡូវដូចអ្នកកោះកងកោះកងប្រកេនជីពរសារាអ្នកកោះកងប្រកេនជីពរអាថ្មទៅភ្នំពេញគេស្គាល់អញឡងអើឡងងាត់លោកឯស្មាប្រសក់ក៏មកឃើញជីពរមិនដឹងលោកទេណាឡងគេស្គាល់លោកនៅភ្នំពេញដោយសារអ្នកកោះកងប្រកេនជីពរមែនទេញោមណោះអត់ក៏ណាញោមណោះចឹងបានអ្នកប្រកេនជីពរអ្នកធ្វើអីហ្នឹងបានញោមញោមគោរពបូជាគ្រប់កន្លែងដោយសារញោមណាញោមណាបានបន់ច្រើនណាស់មែនទេញោមណោះស្ដាប់កូននេនមួយអង្គទេយំមិញហើយហ៎មកចង់ពោយគេណោអាយុ8ឆ្នាំមកយំមិញស្ដាប់ទេហ៎តាអ្នកប្រកេនជីពរបានរូបស្អាតដូចនាងឧមាតន្តីនោះបានស្ដាប់ហើយហ៎ហើយហ៎នឹងហើយយោចតាតជ័យវរុបាតោសោនេសាំភវិសតិអានេះសំដៅទៅលើជ័យវរកើតនៅអារាមណាបានតែលោកនៅអារាមនឹងទេអារាមក្រៅពីនឹងអត់មានសិទ្ធទេដោយព្រឹកមិញអញ្ចឹងថ្ងៃមិញមិនព្រឹកទេថ្ងៃមិញ